អ្នកគ្រូតើការឈឺចាប់ខ្លាំងនៅយប់ដំបូងបញ្ជាក់ថានឹងគឺបណ្ដាលមកពីការដាច់សន្ទះព្រហ្មចារីរបស់ស្ត្រីមែនទេចាខ្ញុំបានបកស្រាយច្រើនហើយតែឥឡូវខ្ញុំបកស្រាយលម្អិតចាគឺភាគច្រើនគឺមិនមែនទេតាមវិទ្យាសាស្ត្រហើយក៏ចង់បញ្ជាក់ត្រង់កន្លែងហ្នឹងដែរថាការឈឺចាប់វាមិនបណ្ដាលមកពីការដាច់សន្ទះព្រហ្មចារីទេព្រោះសន្ទះហ្នឹងមិនមែនជាគំហូបអីយកមកបាំងនៅរុនទ្វារមាសដែលត្រូវដាច់ដែលត្រូវចេញឈឺចាប់ចេញឈាមអីខ្លាំងទេមិនមែនទេវាគ្រាន់តែជាលិកាដែលវាមានប្រហោងហើយប្រហោងហ្នឹងអាចឲ្យហូរឈាមរដូវមកបានទៀតផងចាអញ្ចឹងការឈឺចាប់ដែលបណ្ដាលមកពីនឹងមានអីគេខ្លះអញ្ចឹងសម្រាប់ស្ត្រីបទពិសោធន៍ខ្ញុំជាទីប្រឹក្សាខ្ញុំឆ្លងមកមិនចេះតិចគូទេចាអ្នកខ្លះគឺស្រឡាញ់គ្នាណាស់មុនពេលរៀបការគឺគាត់ស្រឡាញ់គ្នាតែម្ដងដល់តែពេលរៀបការហើយស្រាប់តែគាត់រត់កិច្ចហ្មងរត់កិច្ចគាត់ខ្លាចបដ ாய் គឺគាត់មិនអាចផ្សំផ្គុំគ្នាបានតែម្ដងនៅពេលដែលគាត់រៀបការរួចហ្នឹងអញ្ចឹងវាមកពីអីទី1មកពីអារម្មណ៍ភ័យខ្លាចអារម្មណ៍តានតឹងឬក៏កង្វះទឹករំអិលហើយមួយទៀតគឺមកពីការកន្ត្រាក់នៃសាច់ដុំដែលវាតឹងទៅក៏វាដាច់រលាត់ឬក៏មានការបង្ករោគនានាចាគឺវាធ្វើឲ្យមានការទៅជាកកាត់ខ្លាំងឬក៏ហូរឈាមឈឺចាប់អីហ្នឹងចាអញ្ចឹងអាទាំងអស់ហ្នឹងវាកើតឡើងនៅក្នុងបទពិសោធន៍នៃជីវិតគូហើយវាជាអាថ៌កំបាំងដែលយើងក៏មិនអាចទៅចែករំលែកឲ្យជ្រាលជ្រៅបានផងដែរដោយសារនេះគឺជានីតិរបស់ខ្ញុំអញ្ចឹងខ្ញុំសង្ឃឹមថាខ្ញុំនឹងមានឱកាសនៅក្នុងការបកស្រាយរាល់សំណួរនៅ Q&A ជាច្រើនជាប្រយោជន៍សម្រាប់បងប្អូនទាំងអស់គ្នាដូចគ្នាប៉ុន្តែខ្ញុំនៅតែនិយាយថាការយល់ដឹងអំពីរឿងសុខភាពបន្តពូជផ្លូវភេទគឺសំខាន់ព្រោះការអនុវត្តខុសៗនិងការយល់ខុសៗជាច្រើនដែលធ្វើឲ្យយើងនឹងអនុវត្តទៅវាប៉ះពាល់ទៅដល់គុណភាពរបស់សុខភាពរបស់យើងនិងគុណភាពនៃជីវិតប្តីប្រពន្ធផងដែរចាអញ្ចឹងបើសិនជាបងប្អូនណាចង់យល់ដឹងស៊ីជម្រៅអំពីប្រព័ន្ធរាងកាយរបស់ខ្លួនឯងទៅលើប្រព័ន្ធបន្តពូជចាការយល់ដឹងអំពីដំណើរការនៃសុខភាពហ្នឹងកុំភ្លេចចា comment នៅក្នុងវីដេអូខ្ញុំដាក់ថាជីវិតបុរសស្ត្រីអញ្ចឹងទៅចានឹងមានសារអូតូមួយបញ្ជូនទៅកាន់បងប្អូនទាំងអស់គ្នាពី checklist ដែលខ្ញុំរៀបចំជូនចាអរគុណច្រើនសម្រាប់បងប្អូនដែលទស្សនាវីដេអូចាជីវិតគូចាបទពិសោធន៍ជីវិតគូចាតើការកាត់ដេរភ្ជាប់សន្ទះព្រហ្មចារីឡើងវិញពិតជាអាចស្ដារភាពបរិសុទ្ធរបស់ស្ត្រីបានដែរឬទេខ្ញុំសរសើរបងប្អូនខ្លាំងមែនទែនខ្ញុំសរសើរដល់បងប្អូនបកកែរកសំណួរមកសួរនឹងហ្មងចាហើយខ្ញុំក៏បកកែសរសើរខ្លួនឯងដែលបកកែស្រាវជ្រាវយកមកឆ្លើយជូនបងប្អូនទាំងអស់គ្នាដែរចាអញ្ចឹងយើងបកកែទាំងអស់គ្នាឥឡូវយើងដូរចូលទៅដល់ body វិញកុំឲ្យវែងឆ្ងាយអញ្ចឹងខ្ញុំសូមឆ្លើយសំណួរថាតើការកាត់ប៉ះប៉ូវសន្ទះព្រហ្មចារីហ្នឹងវាអាចចាឲ្យស្ដារភាពបរិសុទ្ធរបស់ស្ត្រីបានដែរឬទេចាចម្លើយបែបវិទ្យាសាស្ត្របែបវិទ្យាសាស្ត្រចាការកាត់ប៉ះប៉ូវនោះវាគ្រាន់តែជាការវះកាត់បន្លំភ្នែកចាដើម្បីឲ្យមានឈាមហូរពេលរួមភេទប៉ុណ្ណោះវាមិនអាចលុបបំបាត់អតីតកាលឬក៏ស្ដារស្ថានភាពបរិសុទ្ធបាននោះទេការពិតអតីតកាលរបស់យើងគឺវានៅក្នុងខ្លួនយើងរួចបាច់ទៅហើយចាគេថាលើលោកនេះគ្មានអាថ៌កំបាំងទេបើសិនជាមនុស្សចង់ស្រាវជ្រាវប៉ុន្តែបើមនុស្សមិនចង់ស្រាវជ្រាវប្រហែលជារឿងនឹងគ្មាននរណាដឹងទេចាប៉ុន្តែមានមនុស្សជាច្រើនដែលគាត់ធ្វើមិនត្រឹមដើម្បីឲ្យអ្នកដទៃដឹងទេគឺគ្រាន់តែធ្វើដើម្បីឲ្យខ្លួនឯងមានអារម្មណ៍ថាមានទំនុកចិត្តជាងមុនចាហើយខែដែលខ្ញុំលើកឡើងជូនបងប្អូនទាំងអស់គ្នានេះក៏មិនខ្វះដែរគឺខ្ញុំជួបច្រើននៅក្នុងវិស័យដែលជាទីប្រឹក្សាវិស័យដែលខ្ញុំធ្វើកិច្ចការទៅលើសុខភាពបន្តពូជផ្លូវភេទនេះចាគាត់ក៏បានដឹងថាអ្វីដែលគាត់ធ្វើហ្នឹងគាត់ខ្លួនឯងក៏ដឹងហើយប៉ុន្តែគាត់អត់មានទំនុកចិត្តហើយក៏គាត់អត់ចង់ឲ្យដៃគូរបស់គាត់បានដឹងពីរឿងហ្នឹងអញ្ចឹងគាត់សុខចិត្តឲ្យរឿងហ្នឹងវាអាក់កំបាំងជារៀងរហូតតទៅចាប៉ុន្តែវិធីដែលគាត់ជ្រើសរើសហ្នឹងក៏វា fail ដែរវា fail បានថាលទ្ធផលចុងក្រោយវាទៅជាមានអារម្មណ៍ថាបោកប្រាស់ទំនុកចិត្តគ្នាចុះហេតុអីបានមិនប្រាប់តាំងពីដើមព្រោះសិនបើប្រាប់តាំងពីដើមវាស្មើឲ្យវាលែងជារឿងបោកប្រាស់ហើយវាស្មើនឹងជាការទទួលយកឬក៏មិនទទួលយកចាអញ្ចឹងណាអញ្ចឹងសម្រាប់ពួកយើងក្នុងនាមជាអ្នកផ្ដល់ប្រឹក្សាយើងក៏មិនអាចកាត់ព្រោះវាមិនមែនជារឿងថាត្រឹមត្រូវឬក៏ខុសអីវាជាជំរឿចាវាជាជំរឿប៉ុន្តែនៅកន្លែងហ្នឹងខ្ញុំក៏អត់ចង់ឲ្យបងប្អូននៅបន្តបែបហ្នឹងទៀតទេទីមួយយើងធ្វើអីគឺយើងសុទ្ធតែដឹងខ្លួនឯងយើងសុទ្ធតែទទួលយកហើយអញ្ចឹងយើងកុំឈប់រស់នៅក្នុងការវិនិច្ឆ័យរបស់សង្គមណាដោយសារតែគាត់មកធ្វើទាំងអស់ហ្នឹងកែប្រែអីទាំងអស់ឡាស្ដារឡើងវិញគាត់មានជំនឿថាបើគេដឹងទៅសង្គមនឹងវាចម្លៃគាត់បែបនេះអញ្ចឹងគាត់នឹងចង់បិទបាំងដើម្បីឲ្យអ្នកផ្សេងមិនដឹងពីរឿងហ្នឹងអីអញ្ចឹងទៅចាអញ្ចឹងអត់មានខុសមានត្រូវទេខ្ញុំគ្រាន់តែមកឆ្លើយសំណួរអញ្ចឹងបងប្អូនមានយោបល់មានទស្សនៈបែបណាក៏ជាទស្សនៈរបស់បងប្អូនតែការយល់ដឹងអំពីរាងកាយនិងប្រព័ន្ធសុខភាពរបស់បុរសស្ត្រីគឺសំខាន់តែបើបងប្អូនចង់ដឹងបងប្អូនកុំភ្លេច comment ថាជីវិតបុរសស្ត្រីចាដើម្បីនឹងរៀនសូត្រនិងទទួលបានchecklist ដែលខ្ញុំបានរៀបចំដើម្បីជាប្រយោជន៍សម្រាប់បងប្អូនទាំងអស់គ្នាចា៎